ចាព័ត៌មានទី1ក្នុងថ្ងៃនេះចាដោយលោកស្រុនបានជម្រាបជូនគឺទៅខាងខេត្តព្រះសីហនុអាយដាមយុនមីនចុះពិនិត្យទីតាំងទំនាស់ដីធ្លីដែលបានកើតឡើងរ៉ាំរ៉ៃយូរឆ្នាំរវាងប្រជាពលរដ្ឋសហគមន៍អូខ្សាច់និងលោកប៉ុនសារឿនអតីតអនុរដ្ឋលេខាធិការក្រសួងបរិស្ថានរួមទាំងលោកសុកងួនដែលត្រូវបានគេស្គាល់ថាជាឧត្តមសេនីយ៍ម្នាក់ចា៎នៅចំពោះមុខក្រុមប្រជាពលរដ្ឋជាច្រើនគ្រួសារដែលភាគពីម្ខាងទៀតសុទ្ធតែជាអ្នកធំមានងារជាឯកឧត្តមផងនោះឯកឧត្តមយុនមីនអភិបាលខេត្តព្រះសីហនុនិងសហការីបានមានប្រសាសន៍ថាលោកចង់ឃើញបងប្អូនប្រជាពលរដ្ឋជាគូទំនាស់ទាំងសងខាងចេះសម្របសម្រួលគ្នានិងចរចាគ្នាដោយគោលការណ៍ឈ្នះឈ្នះទាំងអស់គ្នាព្រោះទំនាស់នេះបានកើតឡើងជាយូរឆ្នាំមកហើយឯកឧត្តមយុនមីនបានបន្ថែមថាករណីមួយនេះលោកបានទទួលបញ្ជាពីសម្ដេចប្រធានរដ្ឋសភាដើម្បីចុះមកពិនិត្យអង្កេតដោះស្រាយនិងធ្វើសេចក្តីរាយការណ៍ជូនសម្ដេចប្រធានតែបើបងប្អូនមិនអាចត្រូវរើគ្នាបានមានតែដោះស្រាយតាមការចាស់តាមផ្លូវតុលាការចុះក្នុងពេលជាមួយគ្នានេះដែរឯកឧត្តមអភិបាលខេត្តព្រះសីហនុក៏បានបង្កើតគណៈកម្មការមួយដើម្បីចុះចាការវោហវែងទៀងទាត់ដីទំនាស់នេះឡើងវិញរួមទាំងពិនិត្យឯកសារកាន់កាប់និងកិរិយាកាន់កាប់ជាក់ស្ដែងផងដែរដើម្បីរកឲ្យឃើញការពិតដើម្បីជាមូលដ្ឋានឈានទៅរកការដោះស្រាយដោយយុត្តិធម៌ជូនភាគីទាំងសងខាងព្រមទាំងធ្វើរបាយការណ៍ចាស់គោរពជូនសម្ដេចប្រធានរដ្ឋសភាវិញចាស់សូមស្ដាប់ប្រសាសន៍របស់ឯកឧត្តមយុនមីនអភិបាលខេត្តព្រះសីហនុឯរនេះ10ឆ្នាំហើយនឹងថាបើសិនជាត្រួតមិនដែរតោមោតោមោនឹងបងថារូបទីនៅនិយាយខាងនេះក៏អញ្ចឹងដែរនិយាយអញក៏ប្រកាន់គេថាយកដូចតែម្ខាងហើយខាងនេះបើអាចទៅទៀតបាត់មិនបានគឺគិតមើលអាចបញ្ចប់បានកាន់តែលឿនខ្ញុំថាយឺនលោអាយុតិចតិចអញ្ចឹងវាអាចទៅបើអត់ទៅវាពិបាកដែរហើយខ្ញុំអត់មានខិតខំណាស់ទេខ្ញុំគ្រាន់តែកដាល់ប្រព័ន្ធខ្លួនទេតែបើតែមើលត្រួតបើរបាក់ពេកមានតែតាមតឡាកាគេទៀតចុះប៉ុន្តែខ្ញុំមានរដ្ឋបាលខ្ញុំត្រូវតែធ្វើអត់សបត្តិភាពខ្ញុំសិនដើម្បីនឹងបទូបន្ថយភាពតានតឹងនៅក្នុងមូលដ្ឋានចាំខ្ញុំមកនេះគឺប្រទេសគឺមិនមានការជឿជាក់លើច្បាប់មិនមានការជឿជាក់លើរដ្ឋបាលហើយខ្ញុំសង្ឃឹមពោលម្ចាស់នេះគឺថាខ្ញុំឃើញយុបាយមួយល្អបំផុតសូមបញ្ជាក់ថាភាគីទាំងប្រជាពលរដ្ឋនិងភាគីលោកប៉ុនសរឿនលោកសុកងួនសត្វតែបានចាស់ចោតប្រកាន់ទៀមទាដីកាន់កាប់រៀងរៀងខ្លួនដោយសំអាងហេតុផលយកត្រូវដូចគ្នាតែអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺខាងប្រជាពលរដ្ឋរស់នៅជាក់ស្ដែងមានផ្ទះសម្បែងមានដំណាំអាស្រ័យផលជាក់ស្ដែងមានលិខិតពីអាជ្ញាធរភូមិឃុំត្រឹមត្រូវដោយប្រជាពលរដ្ឋចោតប្រកាន់ថាឯកសាររបស់ភាគីលោកប៉ុនសរឿននិងលោកឧត្តមសេនីយ៍សុកងួនមានភាពមិនប្រក្រតីដោយមានការលួចខុបខិតគ្នាជាមួយអាជ្ញាធរនិងមន្ត្រីជំនាញខ្លះកាលពីអាណត្តិមុនមួយឯកសារទិញលក់ដីចាស់ពីខ្មោចដែលបានឆ្លាប់ទៅហើយទៅទិញជាក្រោយដោយគ្មានអាជ្ញាធរឬមន្ត្រីជំនាញណាម្នាក់ទទួលស្គាល់គឺធ្វើតែគ្នាឯងយកទៅរត់ប្លង់រឹងចាស់យកទៅធ្វើការរត់ប្លង់កាលពីឆ្នាំ1994ទីនេះជាតំបន់ខ្មែរក្រហមនៅឈរជើងមិនអាចមានមន្ត្រីជំនាញហ៊ានចុះទៅវាស់វែងឡើយ3យកដីខុសទីតាំងចាស់ប្លង់ចេះដើរចាស់ជុំវិញរឿងមនុស្សទិញដីពីខ្មោចដែលបានស្លាប់ទៅហើយនេះលោកស្រីចាស់លុចទូចតំណាងសហគមន៍អូខ្សាច់មានចាស់លើកឡើងជាចម្ងល់ថាលោកលាញ់តាយបានស្លាប់បាត់ជាច្រើនខែរួចទៅហើយតើអាចហៅមកផ្ដិតមេដៃលក់ដីបានពិតជាអស្ចារ្យមែនយោងតាមពាក្យបណ្ដឹងរបស់តំណាងពលរដ្ឋបានបញ្ជាក់ថាឈ្មោះកឹមចន្ទនីបានទិញដីពីឈ្មោះលន់តាយនិងប្រពន្ធឈ្មោះនីសរុនប្រចាស់ប្រពន្ធដែលគេរើសដាក់ឲ្យខ្មោចលន់តាយតែប្រពន្ធពិតប្រាកដឈ្មោះអេងវ៉ាន់រស់នៅសប្ដាហ៍ថ្ងៃនេះមិនបានដឹងរឿងលក់ដីនោះទេចាប់កាលពីឆ្នាំ1995បន្ទាប់មកឈ្មោះកឹមចន្ទនីបានយកឯកសារคล้ายๆនេះរត់ការធ្វើប្លង់កម្មសិទ្ធិមានលេខសម្គាល់ B ចាស់110666ក្រោយមកទៀតមានឈ្មោះកឹមចន្ទនីក៏បានលក់ដីនេះបន្តឲ្យទៅលោកប៉ុនសរឿននៅឆ្នាំ2008តែបើយោងតាមលិខិតបញ្ជាក់មរណភាពរបស់លោក
Lon tay vinh ban bên chết tha. Lok lon tay ban slap nơi tung ai tìm a pay mui kha mi nia chnam a bun from bundra gas a bun ku môn mui chnam. Môn nung luộc đầy nịt tự tiệt chả xôm sắp đầm nào rồi bác bà chìa bác lục xảy lực tự chả xôm chế. Nhâm xmua lạch tui hay xôm cổ rục đào phu hay xôm cổ rục đào bái khe xôm cổ rục đào xâm đạch hôn sàn cha xâm đạch dụ hôn sàn cha. Để nhâm rùn đầu vì cái lãnh ní tăng vì cao cốt cha tăng vì cao cốt rùn đầu lượt đầy ní để nhâm chùm áng đòi xa khi nhâm rùn đầu lượt đầy ní ôn á đòi xa khi nhâm miên nhóm miền chấm nám nhóm miền nám phục kẹ để tận nám hai chiều một phay nam mà hay là ngày hay nhóm miền để khang ở nhà thôi miền bạc can đáy phum sạc cát đi thay nhóm cặp ca khla tầm ấy nó có nhóm ban tập sông bạc thiên phum đây là ngày nhóm sông ban sông bạc thiên phum cặp ca khla tầm ấy nó có nhóm miền cái đá ai cái xa nắng hay là nhóm miền là cái đá phum sạc cát để còn ở nhà thôi thứ ấy đó nè là ngày miền nhà thôi còn thứ ấy ai cái xa nắng chỉ bọc nhóm bật bạc cát hay nhóm miền pho tang mà ăn để xa nhóm miền bạc can đáy hay nhóm miền nam hay nhóm miền tre hay nước phụ nhóm nâu phụ kẹ nó đầm nắm nó sọc nó nâu lơ đây nó chỉ bật bạc cát chỉ đây bọc phụ chỉ cho nhóm mền là ngày hạ cùng ốc sai mền đây nó bị thấu sam sập pi hay ta chả đây nó sam sập pi hay ta hay việc bẹ quan vừa bông á bẹ quan tại sập nguồn heo nè vừa toa mau tiết để bẹ quan sập nguồn để pi quan đã pi quan phẩm bơm hay vừa toa mau pi quan phẩm bay là quạt thư plang nâng hai má thư là bong hay để pi quan phẩm bay quan sử dụng mau tiết đó bẹ quan sử dụng tiết đó pi quan đắp phẩm muối nè để say hay sạc khá quạt mau muối tiết là ngày hay đọc pi quan đọc phẩm bơm nồi na hà tóc nè bao mùi tiết hệ dụ từ mà phay sau hai miếng đầy can cắm bộ đây nếp bộ nhom cặp cá tăng vì khá mấy tăng vì cao phi mà đòn phải chấm bón nữa nè nè ngày việc cho sam sập chieng hệ chấm mày nè ngày phần tay anh nhà phum ban thơ ai cả sa bó trai nhom bay phần tay nụ phum tâm là ngày muốn quạt một thơ để một thơ cái đã can cắm chuẩn lừa đây nhom tiền chả chuẩn lừa đây nhom khóc khát kia chấm mũi để khóc khát kia chấm mũi để hạ mình hay hạ mình nhom quạt thơ ai cả sa phụ chia chuẩn nhom can cắm khá đây ôn á pê ai bậc can đại nhân quân ở bó trai đây hạ mình bạn tay phải giờ bón đấy hả mấy con sẽ nhảy ở nuôi na từ mà dùng một phay lắm tăng pi sủng đại hôn sen còn tha để khẹt na ở khẹt năng đọt sải nhé để khẹt na khẹt năng đọt sải giờ chừng mơ để đâm dồn miến còn khâm chặt chọn nghe nhé còn khâm vô chặt tục đã thả đọt sải chẳng chỉ cho cô ra trong sừng khâm thả nhưng chưa thả đại hôn sen tha thơm mấy ơi khẹt na để sẽ nụ ơi dồn miến đọt sải ai chẳng chỉ cho nhưng chừng khâm thả ngày rồi tăng đừng ai để đâm còn chui đọc khâm đọc sai ở chia chân phô rạch nhầm chấn nào ôn chân chia chân nhầm sẵn lãnh còn chấn nào ôn đầm bay khơi xuống đây gặp hạ đây mai ấy nha và đây chia chân khâm cặp ca là tầm mấy nắng ôi còn chấn nào ôn á đây nhầm xông ôi được trong coi nhầm xông ôi xuống đây hôn sen để chui chia chân phô rạch hạ cung ốc sai hoang trà xông ôi chia chân hạ cung ốc sai chiêng mà rồi nè chiêng mà rồi cứ xa thằng mai thằng con thằng ấy thằng chia chân thằng ó chiêng mà rồi cứ xa chia phì muôn máu đã đập vào mũi ta sọc muôn đang mũi đỏ lâu là mà rồi chiêng cứ xa xong ôi sầm đai chui con trâu phong hay xong ôi sầm đai ôi để lục cho vải khét chôn miên quật cho sườn kết cho phần đất chuột đây năng hay năng xong ôi sau vô đây cho mưa cho ba loa phú quật phong quật chia phong quật tinh để đã rọt ôi từng ơ hay đó là phải chia chôn để không cam kla không hạ mấy nên chịu bỏ phải chia chôn để tàu chia để bỏ hẳn đẹp phong phong khai nó ôn hãy đây quan rặt co tất phi cả lỗ đây hay đường ai quạt dùng bọc lăng mà vô cho ăn lưỡi đây nè chẳng á nhưng sự khâm tha ngày coi ngày mua con đăng tha ơi lưu so đo sầm đai hôn sen xong ơi sầm đai hôn sen chui nhóm cha đại lai bọc ôn bọc chia bồ rót miền hải phòng hai lộc con sả rươn cả lộc miền hải phòng đại cha lộc con sả rươn nâng lộc sọc nguồn sầm áng lơ miền lị khật lụa tình đầy ní miền bắn cha cam mà sật nâng mùi vinh tiết lộp chân nạc đây tam phần tà lạc cá biệt tay tà cá phóng lọc bẩn to tha đầy nịt lọc tinh bị chua cầm chân nị để kế miên bắn rồi chỉ sạch chặt xôm đạp ra sạc rồi bỏ lọc còn xả rườn chặt xôm chớn những rương đằng on nó khi ông khai về bẹ con bài nhà ta khi ông vô ẩm nai tập ra khi ông prapra tam lâu tập là cả hai đi tập là cả cứ chọc ở hơi chọc để tệ vị thi ấy tập đó gặp pool trong cõi xôm xả rơ tiết tập là cả cái bàn tràn mình đang cho ruồi ở hơi lâu mà đau vùng sống xong rồi ăn vót nhóm đang ăn vót bê chắp đi hơi nè xong rồi sao còn miếng chuối bê lắng chơi mà nhóm miếng lê cho anh chơi mà cho rùm ta nè na rùm lôm na mình bên nhóm tao rùm lôm nè na đi cứ nhóm cà phê phòng gió tập mặt nhóm búa nó bay của xa tinh đấy đó
ប៉ុន្តែខ្ញុំតែ3ហិកតាទេបងប្អូន2នាក់ទៀតចូលលុយគ្នាហ្នឹងវាស្មើនឹង2ហិកតាទៀតវា5ហិកតាហើយប្តឹងទៅតាំងព្រំតាន់តាំងធីវលអីចប់ហើយខ្ញុំធ្វើឲ្យចប់បងកុំឲ្យថាខ្ញុំធ្វើពាក្យកដាលការយកអំណាចទៅប្រើប្រាស់ឥឡូវវាដល់រឿងអនុវត្តតាមលុយច្បាប់ហើយណាចាពាក់ព័ន្ធនឹងការធ្វើប្លង់កម្មសិទ្ធិនៅទីតាំងដីទំនាស់នេះនៅឆ្នាំ1994លោកខូសុផាតមេខុំ2ខុំអូត្រេសចាតាំងពីក្រោយថ្ងៃរំដោះឆ្នាំ1917ចាយល់ឃើញថានៅឆ្នាំ1994តំបន់នេះនៅសត្វតែព្រៃធំធំហើយមានខ្មែរក្រហមនៅឈរជើងផងលោកមិនជឿថាមានមន្ត្រីណាហ៊ានទៅវាស់វែងឡើយចាស់សូមស្ដាប់ប្រសាសន៍របស់លោកមេភូមិចាស់តាមប្លង់គាត់មានហ្នឹងហ្នឹងគាត់មិនហ្នឹងធ្វើជាប្លង់ប្រភេទអីទេបាត់រឿងនេះវាមិនអាចសន្និដ្ឋានសន្ឋានទៅថាយើងថាទៅខែវខុសយើងថាទៅវាត្រូវវាមិនទៀងមិនអាចសន្ឋានទេគេធ្វើពីម៉ាម៉ានគេអីពីម៉ាម៉ានប៉ុន្តែគាត់តែជឿជាក់ក្នុងចិត្តជឿជាក់ថាពីឆ្នាំ90 91 92 93អត់មានលោកណាហ៊ានមកចុះមកដល់រាប់ពាន់ម៉ែត្រពីណោះទៀតទេមកវាស់វែងដីទេតាមប្លង់គាត់មានហ្នឹងហ្នឹងគាត់មិនហ្នឹងធ្វើជាប្លង់ប្រភេទអីទេបាត់រឿងនេះវាមិនអាចសន្និដ្ឋានសន្និដ្ឋានទៅថាយើងថាទៅខែវខុសយើងថាទៅវាត្រូវវាមិនទៀងមិនអាចសន្និដ្ឋានទេគេធ្វើពីម៉ាម៉ានគេអីពីម៉ាម៉ានប៉ុន្តែគាត់តែជឿជាក់ក្នុងចិត្តជឿជាក់ថាពីឆ្នាំ90 91 92 93អត់មានលោកណាហ៊ានមកចុះមកដល់រាប់ពាន់ម៉ែត្រពីណោះទៀតទេមកវាស់វែងដីទេចាគូរំលឹកថាកន្លងមកក្រសួងយុទ្ធភ័ពក្រសួងរៀបចំដែនដីសម្ដេចហេងសំរិនប្រធានរដ្ឋសភាជាតិក៏ធ្លាប់បានចេញលិខិតអន្តរាគមឲ្យមន្ត្រីពាក់ព័ន្ធក្នុងខេត្តព្រះសីហនុពិនិត្យនិងដោះស្រាយរឿងនេះឡើងវិញអ្វីដែលគូឲ្យកត់សម្គាល់ជាងគេគឺលិខិតរបស់សម្ដេចប្រធានរដ្ឋសភាលោកខេងសំរិននាពេលចុងក្រោយនេះដោយសម្ដេចបានដាក់ជូនឲ្យចាស់គ្រប់អ្នកដែលពាក់ព័ន្ធទាំងអស់ក្នុងរឿងទំនាស់ដីធ្លីនៅសហគមន៍អូខ្សាច់នេះតាំងពីថ្នាក់ភូមិឃុំស្រុកខេត្តព្រះសីហនុនិងអង្គការជំនាញគ្រប់លំដាប់ថ្នាក់តែម្ដងចាស់ឃើញថាបញ្ហានេះហាក់បីដូចជាមានភាពច្បូកច្បល់រញ៉េរញ៉ៃតាំងពីថ្នាក់ក្រោមរហូតដល់ថ្នាក់លើតែម្ដងចាស់ហើយពិតជាអរគុណមែនទែនដល់សម្ដេចប្រធានរដ្ឋសភាចាស់លោកហេងសំរិនដែលបានចាយល់ពីសកតុករបស់បងប្អូនប្រជាពលរដ្ឋនៅខាងសហគមន៍អូខ្សាច់ចាស់បាទសូមនិយាយបន្តិចតទៅទៅនឹងខាងអូខ្សាច់នៅខាងសីនុបាទគឺជារឿងតំណដីធ្លីដ៏រ៉ាំរ៉ៃដែលកើតឡើងជាយូរឆ្នាំហើយកញ្ញារចនាបាទហើយរឿងនេះគឺថាមិនចេះចប់មិនចេះហើយទេបាទរវាងថាគុលមានអំណាចហើយនឹងប្រជាពលរដ្ឋបាទហើយរឿងនេះរហូតដល់គេថាបើតាមកាលដឹងគេថាគឺគុំមានការឈ្នះក្តីសម្រាប់ក្តីពីតឡាការឲ្យខាងលោកប៉ុនសេរីនឈ្នះតែផងដែរប៉ុន្តែដោយសារតែប្រជាពលរដ្ឋគាត់មិនសុខចិត្តគាត់ធ្វើការតវ៉ាដោយសារតែគាត់មិនសុខចិត្តដោយសារគាត់ជឿជាក់ថានេះជាដីរបស់គាត់ចា៎ព្រោះគាត់រស់នៅយូរឆ្នាំហើយបាទតាំងពីជំនាន់សម័យខ្មែរក្រហមបាទរហូតដល់ព្រឹត្តិការណ៍នេះរហូតដល់ភ្ញាក់ផ្អើលបាទដឹងឮដល់សម្ដេចជួររៀបថាបាកម្ពុជាហើយនឹងគុំមានការអន្តរាគមន៍ពីសម្ដេចហ៊ុនសំរិនហើយដោយសារតែការត្រួតពិនិត្យឯកសារមួយចំនួនដោយសារតែមានលក្ខណៈមិនប្រក្រតីគោរុញឲ្យឯកសារហ្នឹងទៅខាងរដ្ឋបាលខេត្តសីនុមេតាពិនិត្យឡើងវិញបាទហើយរឿងនេះគេថាអេដាមយុនមីនគាត់ក៏បានបង្កើតជាគណៈកម្មការមួយបាទដើម្បីធ្វើការត្រួតពិនិត្យទៅលើដីធ្លីទំនាស់រ៉ាំរ៉ៃនេះហើយក៏មានការចុះពិនិត្យហ្នឹងក៏មានបាទរដ្ឋបាលខេត្តក៏ដូចជាមន្ត្រីជំនាញចុះទៅវត់វិញអីផងដែរហើយតាមការលើកឡើងរបស់អេដាមយុនមីនកញ្ញារចនាគឺថាគាត់សូមឲ្យមានការសម្របសម្រួលគ្នាទៅបាទដើម្បីថាឲ្យវាឆាប់បញ្ចប់រឿងបាទប៉ុន្តែបើថាម្នាក់ៗនៅតែចង់ឈ្នះចង់ត្រូវរៀងៗខ្លួន
chẳng quát mình ai giờ chui bàn tay miền tây từ lư thật lư từ lạc cá chỉ nè đọc sai điện cha khơi tha bản ha để chưa cật nước non tụm nọ đây thì ní ai định chập đam mà trong chung một lục cầm chân đi cha để thôi cả tinh ដីពីខ្មៅចាលុយតាយណាលុយតាយបាទរឿងនេះកញ្ញារចនាគោចាប់អារម្មណ៍ណែកញ្ញារចនាឆ្ងល់អត់ដល់តាមកែដឹងតាមឯកសារតពាក់ព័ន្ធឃើញដឹងថារឿងទិញដីពីខ្មៅហ្នឹងគឺត្រង់ថាដីហ្នឹងដីដំបងគឺជាដីដីរបស់លោកលន់តាយចាដល់ចឹងទៅគោមានក្រៅមកគោមានឈ្មោះអ្នកស្រីគីមនីបាន តែនៅពេលដែលគាត់ទិញនោះគឺក្នុងឆ្នាំ1905បាទក្នុងឆ្នាំ1904ក៏ប្រាំប៉ុន្តែលោកលន់តាយបានស្លាប់នៅក្នុងឆ្នាំ1904ក៏បួនតែអ្វីដែលមិនប្រក្រតីនោះគឺហេតុអ្វីបានជាគាត់អាចហៅខ្មោចមកប្រឌិតមេដាយបានចាហើយម្យ៉ាងវិញទៀតនោះគឺឈ្មោះប្រពន្ធរបស់លោកលន់តាយនោះគឺជាឈ្មោះដែលដាក់តែប៉ុណ្ណោះហើយប្រពន្ធរបស់ លោកលន់តាយពិតប្រាកដនោះគឺអត់បានដឹងពីរឿងរ៉ាវនៅក្នុងការលក់ដីនោះទេចា៎បាទនេះគឺជាអ្វីដែលយើងគិតថាជាចំណុចមួយគួរឲ្យឆ្ងល់ចា៎ដែលតាមឯកសារគឺថាឈ្មោះពិតប្រកបដែលជាប្រពន្ធរបស់លោកលន់តាយគឺឈ្មោះអេងវ៉ាន់ហើយសព្វថ្ងៃគេនៅរស់ទេចា៎ចំណែកឈ្មោះដាគេរស់យើងមកដាក់នោះគឺឈ្មោះនីសារុនបាទហើយឥឡូវហ្នឹងក៏កំពុងតែវល់ដែរឬហ្នឹងចា៎បាទ ដោយសារតែប្រពន្ធគេមិនទាន់ស្លាប់ផងនៅរួងបាទហើយដល់អញ្ចឹងទៅរឿងនេះឥឡូវហ្នឹងដោយសារលោកគីមនីគាត់ទិញហើយបាទឈ្មោះគីមនីទិញហើយអ្នកដែលទិញតោះគឺលោកប៉ុនសារិនហើយបើតាមការដឹងពីលោកប៉ុនសារិនវិញគេថាគាត់បានទិញដីពីលោកគីមនីហ្នឹងគឺមានឯកសារត្រឹមត្រូវ បាទលោកគីមនីគេមានឯកសារត្រឹមត្រូវច្បាស់លាស់ណាស់ហើយបើចង់តវ៉ាចង់ប្តឹងដល់តុលាការយ៉ាងម៉េចគូមិនបញ្ហាព្រោះអីកន្លងមកគាត់ធ្លាប់ឈ្នះក្តីដែរនេះជាការអះអាងរបស់លោកប៉ុនសារៀនចា៎បាទប៉ុន្តែគ្រាន់តែថាអ្វីដែលវាចម្លែកនោះគឺត្រង់ថាហេតុអ្វីបានជាម្ចាស់ដីនឹងស្លាប់តាំងពីឆ្នាំ1406កើតបួនហើយហេតុអ្វីបានជាហៅមកប្តឹងមេដៃបានវាចម្លែកទេ បាទគាត់បានស្លាប់មួយឆ្នាំរួចទៅហើយប៉ុន្តែឃើញថានៅក្នុងលិខិតនៅក្នុងការដោះដូរដីនោះឆ្នាំ1905ឬការ15ដែរបាទនេះហើយជាចំណុចមិនប្រកបដីហើយអ្វីមួយទៀតគឺថាតាមការអានពីលោកមេភូមិ4ដែលគាត់ធ្លាប់បាទគាត់ជាអាជ្ញាធរភូមិនៅដីទំនាស់ដីធ្លីហ្នឹងគាត់បានលើកឡើងដែរគឺចាប់អារម្មណ៍ដែរគាត់ថារឿងដីហ្នឹង ការឆ្នាំ1906 96 97 97អីហ្នឹងគឺថាមិនអាចទេមិនអាចអីមិនអាចថាមិនដាក់ឃើញមានមន្ត្រីណាជំនាញណាហ៊ានមកអបវាស់វៃទេដោយសារសម័យហ្នឹងគឺនៅថានៅមានសង្គ្រាមនៅក្នុងប្រេងឡើយណាយ៉ាងរចនាចុះគ្មានណាហ៊ានទៅទេបាទនេះជាការលើករបស់មីភូមិតែទោះជាយ៉ាងណានោះ សង្ឃាស្រ័យសង្ឃឹមទៅលើលោកអភិបាលខេត្តបាទដំយុនមានអភិបាលខេត្តស៊ីនោះបាទសង្ឃឹមថាគាត់នឹងជួយដោះស្រាយតាមស្ថិតិទីបាទមានន័យថាធ្វើម៉េចឲ្យទំនាស់ដូចទីនេះព្រមព្រៀងរៀងខ្លួនរវាងជាបរតហើយនឹងលោកប៉ុនសរឿនហើយនឹងលោកមួយម្នាក់ទៀតបាទលោកម្នាក់ទៀតគឺលោកសុកងួនផងដែរបាទចាអ្វីដែលយើងសំណូមពរគឺសូមឲ្យដោះស្រាយដោយយុត្តិធម៌តែប៉ុណ្ណោះមិនថាខាងប្រជាពលរដ្ឋជាអ្នកត្រឹមត្រូវឬមួយក
บ่าอกุณเลยยุโจเรียง